សួស្តីសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកានជ្រាបរបស់ខ្ញុំថ្ងៃនេះអ្នកខ្ញុំនឹងមានវិធីដែលអាចជួយបំបត្តិនូវបញ្ហាមុខមុនស្នាមមុននិងអាចជួយរំដំទីមុខរបស់យើងនិងធ្វើឲ្យទីមុខរបស់យើងគឺសភ្លឺថ្លាដែលខ្ញុំគេធ្វើនៅរូបមុនប្រភេទនេះគឺយើងត្រូវការមានគ្រឿងផ្សំដូចជាសុទ្ធចំនួន1គ្រាប់ក្រូចឈ្មាហើយនិងទឹកឃ្មុំដែលមុនដំបូងដើម្បីយើងអាចធ្វើនៅរូបមុនដើម្បីជួយបំបត្តិបញ្ហាមុខមុនស្នាមមុននិងអាចជួយរំដំផ្ទៃមុខនិងធ្វើឲ្យផ្ទៃមុខរបស់យើងគូសអបឬថ្លាគឺមុនដំបូងយើងត្រូវការយកនៅសុទ្ធយកមកញែកបំបែកដើម្បីយកនៅផ្នែកពណ៌ក្រហមនេះសុទ្ធដើម្បីយកមកធ្វើនៅក្នុងរូបមុននេះក្រៅពីយើងទទួលបាននៅផ្នែកពណ៌ក្រហមនេះសុទ្ធក្រៅពីយើងបានញែកបំបែកបានរាល់ហើយគឺយើងត្រូវការយកនៅក្រូចឈ្មាដែលក្រូចឈ្មានេះគឺយើងត្រូវការដាក់វាចំនួន1ស្លាបព្រាចូលទៅផ្នែកពណ៌ក្រហមដែលយើងបានញែកអំបាញ់មិញបន្តមកទៀតក៏យើងត្រូវការបន្ថែមទឹកឃ្មុំដែលទឹកឃ្មុំនេះផងដែរក៏យើងត្រូវការដាក់វាចំនួន1ស្លាបព្រាផងដែរចូលទៅក្នុងល្បាយដែលយើងបានលាយរួចសឹមយើងកូរច្របល់នៅល្បាយនេះឲ្យបានចូលគ្នាសព្វល្អនិងម៉ដ្ឋល្អចាំយើងជប់នៅល្បែងនេះយកមកលាបនិងម៉ាស្សានៅលើផ្ទៃមុខរបស់យើងឲ្យបានសព្វដោយយើងអាចម៉ាស្សាថ្នមៗមកលើផ្ទៃមុខរបស់យើងរយៈពេល1ទៅ2នាទីរួចចាំយើងទុកនៅល្បែងនេះចោលរយៈពេល15នាទីឬក៏យើងអាចទុកវាឲ្យវាស្ងួតក៏បានផងដែរហើយក្រោយពីយើងបានទុកឲ្យវាស្ងួតឬក៏ទុករយៈពេល15នាទីបានរួចរាល់ហើយចាំយើងលាងសម្អាតនៅផ្ទៃមុខរបស់យើងជាមួយនឹងទឹកស្អាតហើយនៅក្នុងវិធីនេះផងដែរដើម្បីទទួលបាននូវប្រសិទ្ធភាពខ្ពស់និងឆាប់រហ័សគឺយើងអាចអនុវត្តនៅវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ផងដែរដើម្បីសង្កេតឃើញថាគឺផ្ទៃមុខរបស់យើងដែលធ្លាប់តែមានបញ្ហាមុខមុននិងស្នាមមុននឹងអាចបាត់ជាមិនដែរមិនដែរនឹងទទួលបាននៅផ្ទៃមុខដែលសរលោងមាត់ខៃបានឆាប់រហ័សសូមអរ